បាទឈ្មោះលីបញ្ញាសម្បទាហើយឈ្មោះលេងខ្ញុំបញ្ញាខ្ញុំជា business manager នៅក្នុងក្រុមហ៊ុនសំណង់មួយខ្ញុំនៅខាងវិស័យសំណង់ប្រហែលជា10ឆ្នាំជាងដែរនិយាយទៅបងស្គាល់ My World ពីខាងមិត្តភ័ក្តិរបស់បងណែនាំមកឲ្យខាងបងបាទបងបាន research ពីខាង My World ដែរតាក់ទងនឹងក្រុមហ៊ុនរបស់គាត់និយាយទៅគាត់ជាក្រុមហ៊ុន recruit company ដែលមើលទៅលក្ខណៈគាត់មានស្តង់ដារហើយគាត់ធ្វើការច្រើនប្រទេសដូចជាឡាវភូមាថៃអញ្ចឹងហើយនឹងក៏ខ្មែរយ៉ាងដែរឃើញភាគច្រើនការងារដែលគាត់រើសភាគច្រើនគឺគាត់ម៉ាញនៅអ្វីដែលជាបទពិសោធន៍របស់យើងរូបរបស់យើងធ្វើហើយណាមួយគាត់តាក់ទងនឹងក្រុមហ៊ុនដែលគាត់ recruit គឺជាក្រុមហ៊ុនល្អស្តង់ដារ international។ ក្រុមការងារនៅក្នុងក្រុមហ៊ុន My World មុនពេលដែលគាត់ recruit គាត់តែងតែហៅយើងទៅជួបជាលក្ខណៈ brief ពី company តែគាត់នឹង provide យើងក្នុងប៉ុស្តិ៍មួយនឹងថាតើcompany ដែលគាត់ recruit ហ្នឹង role ធ្វើអីខ្លះហើយនឹង profile company មាន profile company គាត់មកពីណា business គាត់អីយ៉ាងម៉េចអីចឹងណាហើយបុគ្គលិកលក្ខណៈរបស់ team ការងារ My World គឺគាត់តែងតែជួយ support យើងគាត់តែងតែមើល CV របស់យើងហើយនឹងបទពិសោធន៍ហើយនឹង company ដែល recruit អាចជាមួយគ្នានៅអ្វីដែលបទពិសោធន៍ដែលយើងមានហ្នឹងហើយហើយគាត់ consult ពីក្រុមហ៊ុនដែលគាត់ recruit ហ្នឹងថាតើ benefit អីយ៉ាងម៉េចយើងអាចធ្វើបានអត់អញ្ចឹងក្រុមហ៊ុន My World គឺជាក្រុមហ៊ុន recruit company ដែលលក្ខណៈយើងអាចនិយាយបានជាស្តង់ដារមួយហើយរាល់អ្វីដែលគាត់ណែនាំគឺម៉ាចត្រូវនៅអ្វីដែលបទពិសោធន៍របស់យើងអញ្ចឹងបងនឹងចែករំលែកក្រុមហ៊ុន My World ទៅឲ្យមិត្តភក្តិរបស់បងសិស្សប្អូនសិស្សសិស្សច្បងអីដែលគាត់ស្វែងរកការងារសម្រាប់អ្នកដែលចង់ស្វែងរកការងារបងណែនាំ My World ជាក្រុមហ៊ុនជ្រើសរើស recruit បុគ្គលិកដែលត្រូវនឹងជំនាញច្បាស់លាស់អញ្ចឹងសម្រាប់អ្នកដែលចង់ស្វែងរកការងារអាច search នៅក្នុងបណ្ដាញ social media ដូចជា website របស់ My World ផ្ទាល់ Facebook LinkedIn និងពេលខ្លះក៏មាននៅក្នុង TikTok ខ្លះដែរខែតុលាជាគម្រប់ខួប10ឆ្នាំនៃ My World អញ្ចឹងអបអរសាទរ congratulation ដែល My World បានគម្រប់ខួប10ឆ្នាំអញ្ចឹងសូមជូនពរឲ្យ My World ជោគជ័យនៅភារកិច្ចកាន់តែរីកចម្រើនទៅខាងមុខហើយស្វែងរកការងារឲ្យបុគ្គលិកដែលជាបេក្ខជនមិនថាខ្មែរឬតែបរទេសឲ្យគាត់ស្វែងរកការងារបាន។